ួស្តីអ្នកទាំងអស់គ្នាជួបជាមួយនឹងខ្ញុំបាទសាជាថ្មីសម្រាប់ថ្ងៃនេះផងដែរខ្ញុំក៏មានផលិតផលថ្មីមកធ្វើការបង្ហាញគឺឈុតអំពី CA9+ ដែលជាផលិតផលស្តង់ដាររបស់ប្រទេសថៃ Brand Monster Son ព្រមជាមួយនឹងការធានាទៅលើគុណភាពចេញពីក្រុមហ៊ុនផងដែរបើលោកអ្នកកំពុងតែស្វែងរកទិញអំពីបុកសម្រាប់ប្រើប្រាស់ជាលក្ខណៈគ្រួសារនោះទេខ្ញុំសូមណែនាំអំពីបុកមួយនេះឈុតអំពី CA9+ ជាប្រភេទអំពីអាចប្រើជាមួយនឹងសាប5ទឹកកន្លាត100ជាមួយគូនិងធុងសង់ចំនួន1គូ CA9+ មានកម្លាំង 1200W Transistor 32IC Transistor ជាប្រភេទ Original ពីប្រទេសជប៉ុនព្រមជាមួយនឹងការធានាទៅលើគុណភាព 100% ឈុតអំពីបុកមួយនេះទោះជាប្រើយូរម៉ោងក៏មិនងាយនឹងក្ដៅប្រើរយៈពេលយូរខែក៏មិនធ្លាក់សំឡេងនោះដែរសម្រាប់លោកអ្នកដែលចង់ចេះស្ដាប់សំឡេងបាសបុកណែនល្អហើយប្រើត្រឹមតែជាលក្ខណៈគ្រួសារនោះទេអំពី CA9+ មួយនេះគឺស័ក្តិសមបំផុតសម្រាប់លោកអ្នកអំពីបុក CA9+ រចនាមកមាន logo Monster Sonផុសនៅចំពីមុខតែម្ដងមានដៃសម្រាប់ចាប់កាន់ងាយស្រួលក្នុងការលើកដាក់ប៉ុន្តែទម្ងន់វិញរាងធ្ងន់បន្តិចហើយងាកមកវិញលោកអ្នកយកយ៉ាងណាដែរសម្រាប់អំពីបុក CA9+ មួយនេះបើចូលចិត្តចាក់បាសស្ដាប់ឬក៏ច្រៀងលេងហើយចង់មានសំឡេងបាសបុកណែនល្អ CA9+ មួយនេះគឺជាជម្រើសល្អមួយសម្រាប់លោកអ្នកនឹងមានការធានាគុណភាពរយៈពេល1ឆ្នាំពេញផងដែរសូមគុំ plex សួររកបានធានាដើម្បីបញ្ជាក់ថាជាផលិតផលសុទ្ធចេញពីក្រុមហ៊ុនសម្រាប់ការជាសូមតាក់ទងមកកាន់ហាងយើងខ្ញុំឬមកការបណ្ដាជាចៃលោកបន្តផលិតផល Monster Sound ដែលនឹងជិតលោកអ្នកបំផុតសូមអរគុណសម្រាប់ការទស្សនា